គាត់ស្គាល់ខ្ញុំអត់ខ្ញុំឈប់គេទិញខ្ញុំទិញលុយឲ្យថ្ងៃនេះបងមានបេសកកម្មចុះមកទិញលុយគេតតអស់ពីកុងកុងឡើយទិញច្រើនដែរទិញមាន់មួយទៀតខ្ញុំ scan ឲ្យដាក់ឥឡូវនេះវ៉ាវអរគុណច្រើនបងកតា scan បងកតា scan បងកតា scan ខ្ញុំឈ្មោះគេបងមិនព្រមតែច្រើនជាងហ្នឹងអត់គេចាក់កម្មតទៀតឲ្យហ្នឹងឲ្យហ្នឹងហត់តែហ្នឹងអូចាក់នេះណាជិះលុយហើយអាខ្ញុំបេសកកម្មមួយមួយនោះនោះបងកតាគិតលុយបងកតាគិតលុយគិតលុយហើយទៅ នៅ បាយស្គាល់ខ្ញុំអត់ខ្ញុំគិតលុយឲ្យថ្ងៃនេះខ្ញុំធ្វើការទិញលុយតអស់ពីកាត Visa ខ្ញុំហ្នឹង scan ណាបងបាក់ចេញមកបង ទិញណាមែន អាយ៉ាស្គាល់ខ្ញុំអត់ទិញលុយឲ្យស្គាល់ទៀតអត់ខ្វល់តម្លៃប្រហែលទេខ្ញុំ scan ទៅទាំងអស់អរគុណច្រើនអរគុណច្រើនបងកន្ទាត់កន្ទាត់ខ្ញុំ pay ឲ្យខ្ញុំ pay ឲ្យតែស្គាល់ខ្ញុំអត់ pay ឲ្យ1 2 3ហើយអរគុណច្រើនបងអាយ៉ាបាយស្គាល់ខ្ញុំអត់ គាត់តាមគាត់អូស្គាល់តែនៅក្នុងសមុទ្រ តែបាយអត់មានទិញអីចឹងបង អបងកំងឲ្យកូនញ៉ាំ ខ្ញុំ pay ឲ្យបង សាមួយពីវ អស់ហើយបងអស់ប៉ុន្មានទេបង អស់5ដុល្លារជិត40 គ្មានបញ្ហាណាបងហើយបងអរគុណច្រើនបងមែនតើបងអរគុណច្រើនបងមែនតើនេះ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 ច្រើនអត់ pay ហើយបាត់ហើយ ពួកធ្វើមួយទៀតហ៎ សល់មួយទៀតមែនខ្ញុំ pay ឲ្យទៀតបាយស្គាល់ខ្ញុំអត់ខ្ញុំជួយគេចុះខ្ញុំ pay ឲ្យទៀត ច្រើនណាស់ចាខាត អត់ទេបងអត់ទេខ្ញុំ pay ឲ្យ អត់អីទាំងអត់ញញឹមចឹង យក pay ចេញចិត្តបងអត់ទេសាម៉ុនត្រីស៊ូស៊ីបាយប្រអប់អស់ប៉ុន្មានទេបង អស់តែ7ដុល្លារជី10 អស់ប៉ុន្មានបងមិញ អស់7ដុល្លារជី10អីដែរ ខ្ញុំ pay ឲ្យហើយអរគុណច្រើនបងមែនតើ មែនតើណាមែនតើណាសំដែង បាទបាទអរគុណច្រើនបងមែនតើបាទបងបាទបងឯងចង់ទេគេអត់ព្រោះទៅតិចហើយនោះហ៊ូហ៊ូស្គាល់បងវាយ pay នៅខ្ញុំចង់ pay លុយបងឯងបានអត់ ទៅទៅទៅ អូអរគុណច្រើនបងមែនតើតែបានដល់ខ្ញុំ pay បងបាទតែបើស្គាល់ខ្ញុំអត់ កូនខ្ញុំមិនស្គាល់ខ្ញុំអត់ស្គាល់ហ៎ បងចូលមកបង pay ឲ្យចូលមកបង pay ឲ្យអត់ប្រហែលកបងចេញលុយទេបងឯងយកឡានមកដល់ដាក់នៅនេះកបង pay ឲ្យឯងបានអរគុណច្រើនអូនគឺខ្ញុំចង់ surprise ទៅកាមេរ៉ាមែនខ្ញុំបាទទិញអីក៏បានដែរឯងនឹងធ្វើការ pay ទិញអីក៏បានដែរ ទិញអីក៏បានដែរខ្ញុំចិត្តល្អឃើញក្រុមការងារល្អអត់អត់អត់មើលតម្លៃបាច់មើលតម្លៃទិញយកមកទិញយកមកណាលងនេះមួយទៀតអឺនិយាយមែនតើ pay មកអើខ្ញុំចិត្តសប្បាយចិត្តខ្លាំងណាស់ឃើញទេគឺគាត់មិនងាយបានមានពេលមួយនេះទេតោះមកដល់វគ្គ pay ឯងខ្ញុំចិត្តល្អបងបាទចិត្តល្អខ្ញុំ pay កាមេរ៉ាមែនខ្ញុំទៀតតែស្គាល់ហើយអត់ ស៊ូឈួតទេ អាសុំទោស 18ដុល្លារជិត50 18ដុល្លារចុច50 Unlimited សុំដាក់ Visa កាតមើលបង អត់មកធនាគារបងអស់លុយ បាទ អស់លុយឯង ខ្ញុំ scan ដងទៀតបងចាំឡើយខ្ញុំ scan ដងទៀតតែលោកចង្កេះវាអត់ទេ អត់លុយទេ អាឡូទេបងមើលគេអេ Visa Cambodia បានធ្វើការដាក់ស្តង់នៅឯ AEON សែនសុកចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5កក្កដាអញ្ចឹងរាល់ការចំណាយរបស់បងប្អូនដែលធ្វើការចំណាយចាប់ពី20ដុល្លារឡើងទៅដែលទូទាត់ទឹកប្រាក់ជាមួយនឹង Visa Card នៅឯ AEON Mall សែនសុកបងប្អូនអាចយកវិក័យប័ត្រមកបដូរជារង្វាន់ភ្លាមៗនៅឯ Visa Booth មិនត្រឹមតែប៉ុណ្ណោះបងប្អូននឹងទទួលបាន Visa Lucky Ball ដែលបងប្អូននឹងមានឱកាសឈ្នះយកសម្បត្តិ FIFA Final Watch Party អញ្ចឹងសម្រាប់បងប្អូនដែលអត់មានវិក័យប័ត្របងប្អូនក៏អាចមកធ្វើការលេងហ្គេមយករង្វាន់នៅឯស្តង់ Visa បានដែរតែមានឱកាសឈ្នះរង្វាន់ច្រើនដូចគ្នាចុះបងប្អូនកុំភ្លេចចូលរួមលេងទាំងអស់គ្នាដើម្បីប្ដូរយករង្វាន់ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5កក្កដានៅឯ AEON Mall សែនសុកអី ប៉ែមែនអានេះ pay លុយឲ្យឯងហើយវារត់ចោលទៀត